ឲ្យពូចង់បានអ្វីដែលពូចង់បានអ្វីដែលខ្ញុំចង់បានគឺទាំងអស់គ្នាត្រូវរួមរស់គ្នាដើម្បីរក្សាសន្តិភាពប្រទេសនេះបានមានសន្តិភាពទើបមានឱកាសអភិវឌ្ឍអ្នកវិនិយោគទុនដែលគេមកកម្ពុជាគេមើលឃើញអំពីសក្តានុពលហើយសក្តានុពលមុនគេគឺសន្តិភាពនិងស្ថិរភាពនយោបាយនេះឯងថ្ងៃនេះក៏បានជួបពេលរបស់ជួបមានក្រុមហ៊ុនចិនមួយចំនួនបានហៅគ្នាមកដាក់ទុនថែមនៅកម្ពុជាទៀតនេះអ្នកថ្មីហ្នឹងដាក់ទុនប្រឹងប្រែងដាក់ទុននៅកម្ពុជាតទៅទៀតហើយយើងមិនមែនក្រំតែមានក្រុមហ៊ុនចិនទេនៅទីមានក្រុមហ៊ុនប្រមាណមិញរៀបរាប់តាំងពីបារាំងតាំងពីអាមេរិកកាំងតាំងពីស្អីណាក្រុមហ៊ុនមកពីណាក៏ដោយប៉ុន្តែសម្រាប់ប្រទេសចិនដោយសារតែប្រទេសចិនមានឱកាសច្រើនព្រោះប្រទេសចិនគឺជាប្រទេសដែលមានការអភិវឌ្ឍលឿនហើយអ្នកវិនិយោគទុនចិនគឺมันជួបប្រទេសនៅវិបត្តិដូច្នេះបានជាអ្នកវិនិយោគចិនមានចំនួនច្រើននៅទីនេះចំនួនច្រើននៅទីជាមួយគ្នានេះពូអំពាវនាវឲ្យតាមរោងចក្រសហគ្រាសនិងក្រុមហ៊ុនទាំងឡាយខិតខំរួមរំគ្រាយកយល់អធិស្ឋានគ្រារវាងអ្នកដឹកនាំរោងចក្រម្ចាស់រោងចក្រអ្នកដឹកនាំគ្រប់កម្រិតជាមួយនឹងគណៈកម្មការនេះមានតែវិធីនេះទេដែលយើងអាចនឹងបង្កើតបាននូវស្ថានភាពល្អប្រសើរនៅតាមរោងចក្រសាគ្រីប៉ុន្តែហើយពូអត់មានឱកាសតាន់បានជួបជាមួយនឹងប្រធានរដ្ឋបាលប្រធានផ្នែកនិងប្រធានក្រុមដូចនៅទីក្រុងភ្នំពេញទេប៉ុន្តែពូសំណូមពរទាំងប្រធានរោងចក្រទាំងម្ចាស់រោងចក្រទាំងប្រធានរដ្ឋបាលទាំងប្រធានផ្នែកទាំងប្រធានក្រុមនិងអ្នកទទួលជំនួយការដល់ទីទៀតត្រូវធ្វើយ៉ាងម៉េចរួមរំសាមគ្គីគ្នាធ្វើឲ្យរោងចក្ររបស់យើងคล้ายទៅជារោងចក្រដែលមានសាមគ្គីភាពហើយខិតខំធ្វើយ៉ាងម៉េចរក្សាសុវត្ថិភាពការងាររបស់យើងតាមរយៈកុំឲ្យរោងចក្រនេះคล้ายទៅជាមានបងធំបងតូចកាប់ចាក់គ្នាឬក៏មានក្រុមគ្រឿងញៀននៅក្នុងរោងចក្រក្នុងរោងចក្រ